2025នៅខែ12ទស្សនភាពអឺផ្ទាល់នៅក្នុងម៉ោងជា6អាច7យប់នៅក្រុងសៀមរាបនៅខុសគ្រីបហើយឃើញថាមនុស្សម្នាឥឡូវនេះគឺមកអឺឃើញថាច្រើនបងប្អូនជាមួយនឹងជនបរទេសគាត់ដូចជាមើលទៅដូចមិនភ័យខ្លាចនឹងជាមួយនឹងសង្គ្រាមទេនេះភាពជាក់ស្ដែងណាបងប្អូនមិនមែនកាប់វីដេអូនេះ okay ចាក់សើដល់រួចឃើញទេបងប្អូននេះវីដេអូជាក់ស្ដែងអូនថ្ងៃហ្នឹងថ្ងៃទីម៉ាន ទី19ទី19អញ្ចឹងទស្សនភាពជាក់ស្ដែងបងប្អូនអឺមិនកាត់តវីដេអូទេអញ្ចឹងបងប្អូនគាត់តែងតែសួរខ្ញុំថាមិនមិននៅក្រុងសៀមរាបមិនដែរអញ្ចឹងបងប្អូនដូចតែជាក់ស្ដែងនៅក្រុងសៀមរាបខ្ញុំមើលទៅដូចគាត់ដូចជាអត់ភ័យទេប៉ុន្តែបើចំពោះខ្ញុំវាមានបញ្ហារៀងពិបាកចិត្តតិចដែរដោយសារតែភ័យទៅដល់បងប្អូនបងប្អូនគាត់ត្រូវគេបាញ់ត្រូវគេអីចឹងណាបងប្អូនណាហើយក៏មានតែជូនពរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នា ជួបតែសុខភាពហើយជាពិសេសជូនពរដល់បងប្អូនដូចគ្នាដែរឲ្យរកចំណូលឲ្យបានច្រើនមែនទេហើយប៉ុន្តែគាត់ថាយ៉ាងណាក៏ត្រូវតែរក្សានៅផ្លូវចិត្តផ្លូវកាយឲ្យមានភាពរីករាយដើម្បីឲ្យយើងបន្តជីវិតយើងរស់ទៅមុខហើយពង្រឹងចិត្តកាយ okay, let's go. អឺថតទៅដល់គាត់ចាឥឡូវនេះអឺថតទៀតបងប្អូនថតទៀតនឹងឯងចានៅសល់តែមួយថ្ងៃទៀតហ្នឹងគ្រីស្មាស់អឺនៅសល់មួយថ្ងៃទៀតអីដល់កុំព្ទេ I'm doing like a កា round. លសួស្តីអូនម៉ែអឺនៅសល់មួយថ្ងៃទៀតអឺអឺគ្រីស្មាស់ឲ្យបងប្អូន okay ស្រឡាញ់ពេញចិត្តកុំភ្លេច share វីដេអូចែករំលែកវីដេអូនេះម្នាក់មួយផង okay.